ជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះកម្មវិធីសុខភាពនិងសម្រស់របស់ផលិតកម្មកោកធ្លកសូមនាំយកប្រធានបទមួយមកបកស្រាយជូនគឺវិធីលាងបន្លែដើម្បីកម្ចាត់ថ្នាំសម្លាប់សត្វល្អិតសូមអស់លោកលោកស្រីអ្នកនាងកញ្ញាអញ្ជើញតាមដានទស្សនាជាមួយនឹងខ្ញុំដោយមេត្រីតើយើងត្រូវលាងសម្អាតបន្លែយ៉ាងដូចម្តេចដើម្បីឲ្យបន្លែស្រស់ស្អាតនិងរក្សាបាននូវសារធាតុចិញ្ចឹមបន្លែនីមួយៗមានហានិភ័យខុសៗគ្នាដូច្នេះយើងមានវិធីផ្សេងគ្នាដើម្បីលាងសម្អាតវានិងបំបាត់ចោលនៅសារធាតុគីមីដែលមានគ្រោះថ្នាក់ដល់សុខភាពត្រាំមុនពេលលាងវាជាការចាំបាច់ក្នុងការត្រាំបន្លែមុនពេលលាងសម្អាតវាប៉ុន្តែយើងគួរតែត្រាំវាក្នុងរយៈពេលមួយដើម្បីឲ្យភាពកខ្វក់នៅលើបន្លែត្រូវបានរសាត់ចេញហើយនឹងធ្វើឲ្យវាកាន់តែងាយស្រួលក្នុងការលាងជាបន្តទៀតផងបើសិនជាយើងត្រាំបន្លែយូរពេកនៅក្នុងទឹកវានឹងបណ្ដាលឲ្យថ្នាំពុលជ្រាបពីទឹកត្រឡប់ទៅរកបន្លែវិញហើយនាំមកនូវហានិភ័យដល់សុខភាពលើសពីនេះទៀតនៅក្នុងដំណើរការនៃការត្រាំបន្លែយើងគួរផ្ដល់អំបិលបន្តិចដែលជំរុញឲ្យកាន់តែមានប្រសិទ្ធភាពក្នុងការសម្អាតនិងរក្សានៅសារធាតុចិញ្ចឹមដែលមាននៅក្នុងបន្លែលាងបន្លែជាមួយនឹងទឹកលាងអង្ករក្នុងទឹកលាងអង្ករមានសារធាតុអាស៊ីតអាចកម្ចាត់សារធាតុពុលនៃគីមីសេរីរាង្គដូច្នេះមុនពេលលាងបន្លែអ្នកគួរត្រាំវានៅក្នុងទឹកលាងអង្កររយៈពេលប្រហែល10នាទីដើម្បីកម្ចាត់នៅសារធាតុពុលដែលនៅសេសសល់ប្រើទឹកពុះដើម្បីលាងបន្លែជាមួយនឹងបន្លែដែលបានកំណត់ចំពោះបន្លែដូចជាម្រេចបៃតងខាត់ណាផ្កាស្ពៃមុនពេលត្រូវបានកែច្នៃជាអាហារអ្នកគួរស្រុះវាជាមួយទឹកក្តៅម្ដងទៀតដើម្បីជួយលុបបំបាត់សារធាតុគីមីដែលមានគ្រោះថ្នាក់ហាលក្រោមកម្ដៅព្រះអាទិត្យកាំរស្មីអ៊ុលត្រាយូឡេគឺជាវិធីដ៏ល្អបំផុតដើម្បីយកចេញនៅថ្នាំសម្លាប់សត្វល្អិតការសិក្សាមួយបានបង្ហាញថាបន្លែនិងផ្លែឈើត្រូវបានប៉ះពាល់នឹងពន្លឺព្រះអាទិត្យក្នុងរយៈពេលខ្លីមួយវាជួយកាត់បន្ថយនៅអនុភាពនៃថ្នាំសម្លាប់សត្វល្អិតសេរីរាង្គបាន 60%ដូច្នេះបន្លែភាគច្រើនត្រូវបានសម្ងួតក្រោមពន្លឺព្រះអាទិត្យក្នុងរយៈពេលជាក់លាក់ណាមួយមុនពេលយកមកប្រើប្រាស់អាស្រ័យលើលក្ខណៈបន្លែខុសៗគ្នាដើម្បីជ្រើសរើសនៅវិធីលាងសម្អាតឧទាហរណ៍ស្ពៃសឬស្ពៃក្តោបត្រូវបានប្រើដើម្បីផលិតគីមឈីនិងធ្វើជ្រក់យើងត្រូវបែងចែកនៅសន្លឹកនីមួយៗហើយបន្ទាប់មកប្រើក្រណាត់ជូតសម្អាតនៅខាងក្នុងនិងខាងក្រៅស្លឹកទៀតផងបន្លែស្លឹកបៃតងទន់ៗដូចជាស្ពៃខៀវតាំងអោបន្ទាប់ពីត្រូវបានកាត់ឬចិញ្ចត្រូវដាក់ចូលទៅក្នុងចានទឹកដើម្បីលាងសម្អាតឲ្យបានស្អាតកម្ចាត់សារធាតុទាំងអស់ចេញហើយមិនត្រូវធ្វើឲ្យរលួយបន្លែនិងរក្សានៅអាហារូបត្ថម្ភដែលមាននៅក្នុងបន្លែចំពោះបន្លែដូចជាស្ពៃក្តោបត្រូវការយកស្លឹកចាស់ៗនៅខាងក្រៅចេញកាត់ស្ពៃក្តោបជា2ត្រាំនៅក្នុងទឹកមួយរយៈពេលខ្លីដើម្បីលាងសម្អាតភាពកខ្វក់ហើយបន្ទាប់មកហាន់វាជាចំណិតតូចធំសម្រាប់ប្រើប្រាស់តាមតម្រូវការ
នាងខ្ញុំសូមថ្លែងអំណរគុណនៅការគាំទ្រនិងតាមដានទស្សនាកម្មវិធីរបស់ផលិតកម្មកោកធ្លកពីសំណាក់អស់លោកលោកស្រីអ្នកនាងកញ្ញានិងសូមថ្លែងអំណរគុណជាពិសេសចំពោះក្រុមហ៊ុនលក់និងចែកចាយគ្រឿងឧបភោគបរិភោគសញ្ញារូបកន្ទុំរុយដែលបានសហការផលិតនិងឧបត្ថម្ភកម្មវិធីនេះនាងខ្ញុំសូមជម្រាបលានិងសន្យាជួបអស់លោកលោកស្រីអ្នកនាងកញ្ញាសាជាថ្មីនៅក្នុងកម្មវិធីនាសប្តាហ៍ក្រោយៗទៀត